រុស្ស៊ីសង្ឃឹមថាការបោះឆ្នោតពែកគ្នារអាណត្តិរបស់អាមេរិកនឹងធ្វើឲ្យអ៊ុយក្រែនទទួលបានចំនួនយោធាតិចជាងមុនកងកម្លាំងគ្រប់គ្រងវិមានក្រមឡាំងនៅក្នុងប្រទេសរុស្ស៊ីកំពុងសង្ឃឹមថាគណៈបកសាធារណរដ្ឋស្ញេហការគ្រប់គ្រងសាភីក្នុងការបោះឆ្នោតពែកគ្នារអាណត្តិដែលអាចនាំឲ្យប្រធានាធិបតីគណៈបកប្រជាធិបតេយ្យលោកជូបៃដិនប្រឈមមុខនឹងភាពតឹងតែងក្នុងការទទួលបានកញ្ចប់ចំនួនយោធាសម្រាប់អ៊ុយក្រែន ប៉ុន្តែសម្រាប់ពេលនេះមានមនុស្សតិចណាស់ក្នុងទីក្រុងមូស្គូរំភើបថាការព្រមព្រៀងនយោបាយរបស់អាមេរិក្ទ្វេភាគីលើអ៊ុយក្រែននឹងជួយប្រទេសនឹងបញ្ហានោះទេទូបីជាការបោះឆ្នោតពាក់កណ្ដាលអាណត្តិនៅថ្ងៃអង្គារទី8ខែវិច្ឆិកាតើតួលេខលទ្ធផលយ៉ាងណាក៏ដ ਾਇ លើកនេះពួកគេក៏មិនរំភើបថាការគ្រប់គ្រងរបស់ទីក្រុងវ៉ាស៊ីនតោនសម្រាប់ទីក្រុងគៀវនឹងធ្លាក់ចុះយ៉ាងខ្លាំងក្នុងពេលឆាប់ៗនេះដែរ ត ôi ទៅវិញប្រជាជនរុស្ស៊ីដែលគ្រប់គ្រងវិមានក្រមឡាំងសង្ឃឹមថានៅក្នុងការបោះឆ្នោតប្រធានាធិបតីអាមេរិកលើកក្រោយនៅឆ្នាំ2024និងដោយសារភាពធន់នៃសត្រូវភូមិសាស្រ្តនយោបាយលទ្ធផលនៃការបោះឆ្នោតនឹងត្រូវបានជំទាស់ហើយប្រព័ន្ធនយោបាយអាមេរិកនឹងប្រឈមមុខនឹងភាពចលាចលនៅក្នុងប៉ុន្មានឆ្នាំខាងមុខនេះ ជំហររបស់ពួកគេឆ្លងបញ្ចាំងពីជំនឿរបស់ប្រធានាធិបតីវ្លាឌីមៀពូទីនដែលថាការឈ្លានពានរបស់រុស្ស៊ីលើអ៊ុយក្រែនគឺជាផ្នែកមួយនៃការរៀបចំប្រវត្តិសាស្ត្រឡើងវិញឲ្យចេញឆ្ងាយពីពិភពលោកដែលគ្រប់គ្រងដោយសហរដ្ឋអាមេរិកទៅកាន់ពហុប៉ូលដែលមានទស្សនៈរបស់ប្រទេសដូចជារុស្ស៊ីនិងចិនជាដើមជួបវិញបញ្ហានេះលោកអេលិកស៊ីផូស្កូវ សម្ជាជប្រសិទ្ធិរុស៊ីនិងជាអ្នកឯកទេសខាងគោលនយោបាយការបរទេសបានសរសេរនៅលើកម្មវិធី Telegram ថាជាជំញញរបស់គណៈបកសាធិរណរដ្ឋ នៅក្នុងការបោះឆ្នោតសាភីអាមេរិកនឹងមិននាំឲ្យមានបដិវត្តក្នុងគោលនយោបាយការបរទេសរបស់សហរដ្ឋអាមេរិកនិងការបញ្ចប់ការគាំទ្ររបស់វ៉ាស៊ីនតោនចំពោះអ៊ុយក្រែននោះទេប៉ុន្តែទោះជាយ៉ាងនេះក្ដីរដ្ឋាភិបាលរបស់លោកបៃដិនអាចនឹងជួបការលំបាកជាងមុនក្នុងការជំរុញកម្មវិធីជំនួយហេរ៉ង់វត្ថុដល់ទីក្រុងគីវតាមរយៈសាភីហាជំហររបស់អ្នករីគុណសហរដ្ឋអាមេរិក អំពីជំនួយគ្មានដែនកំណត់ដល់អ៊ុយក្រែននឹងកើតឡើងគួរឲ្យកត់សម្គាល់លោកបានបន្តថាកណៈបក្សសាធារណៈរដ្ឋអាចនឹងវាយប្រហារកណៈបកប្រជាធិបតេយ្យដោយលើកយកពីការចំណាយដ៏ខ្ជះខ្ជាយទៅលើអ៊ុយក្រែននៅក្នុងការបោះឆ្នោតប្រធានាធិបតីឆ្នាំ2024យ៉ាងណាមិញរបាយការណ៍ដែលគូឡើង ដោយវិទ្យាស្ថានសម្រាប់ការសិក្សាអន្តរជាតិមានមូលដ្ឋាននៅទីក្រុងមូស្គូដែលជាជម្រេចការស្រាវជ្រាវរបស់ខ្លួនជាមួយក្រសួងការបរទេសរុស្ស៊ីនិងស្ថាប័នរដ្ឋផ្សេងទៀតបានសន្និដ្ឋានថាការបោះឆ្នោតនេះទំនងជាមានន័យមកក្នុងការផ្លាស់ប្តូរសំខាន់ៗចំពោះគោលនយោបាយអ៊ុយក្រែនរបស់ទីក្រុងវ៉ាស៊ីនតោនឡើយយោងតាមការស្ទង់មតិបញ្ហានៅអ៊ុយក្រែន គម្រោងការណ៍មានជាកង្វល់ដ៏សំខាន់របស់អ្នកបោះឆ្នោតណាស់ຕົວយ៉ាងអ្នកស្ទង់មតិមុនការបោះឆ្នោតបានលើកឡើងពីការប្រួយបារម្ភជាច្រើនទៅលើបញ្ហាក្នុងស្រុកដោយជាអតិផលណាអុក្រិតកម្មនិងការរំលូតកូនជាដើម